ជាសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនជាទីមេត្រីគណៈនេះដែរខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាពុទ្ធោលោកសវណ្ណរិទ្ធីលែងខ្មាស់មហាជនទៀតហើយបង្ហោះសារទម្លាយផែនការរបស់ភរិយាដែលចង់បំផ្លាញខ្លួនខ្ទេចខ្ទីគ្មានសល់ថាចាជាជាពុកម៉ែបងប្អូនបានជ្រាបដឹងហើយចំពោះរឿងកាលពីយប់នេះចាប់ពិតជាក៏ក្រើកពេញបណ្ដាញសង្គមក្រោយប្រពន្ធលោកយកតាំងតើទៅកម្មចាពីយប់ដល់ឥឡូវមិនទាន់ចប់ទេចាក្រឡេកទៅមើល Facebook លោកសវណ្ណរិទ្ធីបានបង្ហោះសារថាខ្ញុំអស់អ្វីត្រូវខ្មាស់គេទៀតហើយចានេះជាភរិយាដ៏ល្អរុងរឿងសម្រាប់ខ្ញុំចាបំផ្លាញកិត្តិយសរបស់ខ្ញុំមិនអស់ចិត្តពេលនេះថ្ងៃនេះបានមកកាប់បំផ្លាញរថយន្តដែលជាទ្រព្យសម្បត្តិចុងក្រោយដែលខ្ញុំបន្សល់ទុកឲ្យកូនស្រីរបស់ខ្ញុំទាំងពីរអ្នកថែមទៀតចាវាបន្តគាត់នឹងរកកម្មចារកវិធីប្តឹងខ្ញុំដាក់គុកបន្ថែមទៀតទើបគាត់នឹងក្រុមគ្រួសាររបស់ចាក្រុមគ្រួសារបងប្អូនគាត់អស់ចិត្តចាផែនការទី1ចាផែនការទី2របស់គាត់ចានឹងក្រុមគ្រួសារគាត់បានគិតគឺចាគឺបានដោយបំណងគាត់ហើយចាគឺទី1បំផ្លាញកិត្តិយសរបស់ខ្ញុំចាទី2របស់ទ្រព្យដែលគាត់យកមិនបានគឺកាប់បំផ្លាញចោលចាទី3គឺរកវិធីប្តឹងខ្ញុំដាក់គុកចាថែមទៀតទើបចាប់រឿងចាបើប្តឹងដាក់គុកខ្ញុំមិនបានច្បាស់ជានៅចាបាក់ចាផែនការទី4ទី5បន្តទៀតចាចប់ផែនការរបស់ក្រុមគ្រួសារគាត់ចាសប្បាយចិត្តចានៅមានវគ្គបន្តទៀតចាបងប្អូនមិនជឿចាមិនជឿខ្ញុំសូមរងចាំតាមដានចាបន្តទៅមុខទៀតចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងចាសូមអរគុណពុកម៉ែបងប្អូនដែលតែងតែគាំទ្រនៅ Channel របស់នាងខ្ញុំចាកុំភ្លេចជួយ Subscribe រូបគណ្ដឹងឡាញនឹងសាមម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសសូមអរគុណសូមជម្រាបលា